ហេតុអ្វីបានជាគូរបស់គាត់ថងបាទកីឡាករតៃម៉ូដែលកំពុងល្បីនៅជប៉ុនហ្នឹងបាទគាត់ទៅតែឆ្នាក់ខ្សែក្បាត់បាទកាលពីពេលថ្មីថ្មីហ្នឹងមិនបានដាក់គាត់ជាមួយពេជ្រសម្បត្តិទៅបាទបានដាក់មួយពេជ្រសម្បត្តិទី1យើងធ្លាប់ឈ្នះទី2អាចមានតែងជាងអីចឹងណាមានអារម្មណ៍ខ្លួនឯងថាចំអាមេរិកលេចទៅជប៉ុនហើយធ្វើរ៉ាចិត្តដល់ថ្ងៃវាយទៀតបើអត់គ្រូអេមិនទៅបារម្ភជាងគេនោះគឺបើអារម្មណ៍ទៅវាយនៅជប៉ុនហ្នឹងតែណងអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាលោកគ្រូអេអត់បានទៅគឺជារឿងមួយដ៏សោកស្ដាយបាទទី1ទី2បើគាត់ទៅគាត់បានជួយបោះកយ៉ុងទាំងពេជ្រសម្បត្តិទាំងវ៉ាន់ថងបាទទាំងអាមេរិកអញ្ចឹងនឹងប្រកួតនៅឯប្រទេសជប៉ុនហើយមានបងប្អូនយើងគាត់ខមមិនណាខ្ញុំឃើញបងប្អូនខមមិនថាហេតុអ្វីបានជាគូរបស់វ៉ាន់ថងបាទកីឡាករតៃម៉ូដែលកំពុងល្បីនៅជប៉ុនហ្នឹងបាទគាត់ទៅតែឆ្នាក់ខ្សែក្បាត់បាទកាលពីពេលថ្មីថ្មីហ្នឹងមិនបានដាក់គាត់ជាមួយពេជ្រសម្បត្តិទៅបាទដាក់មួយពេជ្រសម្បត្តិទី1យើងធ្លាប់ឈ្នះទី2អាចមានតែងជាងអីចឹងណាអញ្ចឹងបើបងប្អូនតាមដានព័ត៌មានបងប្អូនប្រកាសជាដឹងហើយថាកម្មវិធីនេះបងប្រុសថូមីគីមគឺគាត់អ្នកប្រជុំកីឡាករខ្មែរទៅអញ្ចឹងខាងជប៉ុនគេអ្នកចាប់បាទគេអ្នកចាប់គេមើលថាអូអេអាមេរិកបាទគួរជួបអ្នកណាបាទអូគេមើលទៀតពេជ្រសម្បត្តិគួរជួបអ្នកណាអូគេមើលទៀតតើវ៉ាន់ថងគួរជួបអ្នកណាបាទអញ្ចឹងគេអ្នកចាប់បាទដល់ពេលចាប់ទៅគេដាក់តៃម៉ូនឹងជាមួយនឹងវ៉ាន់ថងបាទអញ្ចឹងបានន័យថាខាងគេគេចង់ឈ្នះយើងដែរបងប្អូនខាងគេគេចង់ឈ្នះយើងដែរបាទមិនមែនថាដាក់សម្បត្តិជាមួយតៃម៉ូអាចតែមយើងវ៉ាន់ថងអត់ទេប៉ុន្តែគូនឹងបាទសម្រាប់ខ្ញុំខ្ញុំនិយាយថាគូសម្បត្តិប៉ះជប៉ុនណាខ្ញុំជឿជាក់លើសម្បត្តិយើងច្រើននិយាយមែនទេទៅដៃគូសម្បត្តិមែនអត់ទេគ្រាន់ថាខ្ញុំនិយាយស៊ីនចេញពីចិត្តបើនិយាយអំពីប្រជាប្រិយភាពរបស់គាត់ដៃគូពេជ្រសម្បត្តិគឺអត់ដល់តៃម៉ូទេតៃម៉ូមានប្រជាប្រិយភាពខ្លាំងតៃម៉ូជាកីឡាករមួយដែលខាង K1 ទទួលស្គាល់ថាជាកីឡាករ professional បាទតៃម៉ូនៅជប៉ុនណាបាទអញ្ចឹងបើនិយាយនឹងបដាល់ទាំង kick ទាំងគុណខ្មែរនៅជប៉ុនអ្នកណាមិនស្គាល់តៃម៉ូគាត់ជាកីឡាករមួយដែលខាងបដាល់ K1 ចាត់ទុកជាកីឡាករ professionalកីឡាករជប៉ុនក្រោយចិនក្រោយមុនខ្លាយទៅជាកីឡាករ professional គឺគេប្រកួតរាប់ផ្លិចបាទអនបំផុតណាអនបំផុតគឺ50ប្រកួតអនបំផុតគឺ50ប្រកួតបាទហើយក្នុងចំណោម50ប្រកួតហ្នឹងគេមើលទៀតឈ្នះប្រមាណចាញ់ប្រមាណឈ្នះប្រមាណចាញ់ប្រមាណអញ្ចឹងបើយើងឈ្នះតិចក៏មិនទាន់ខ្លាយទៅជាកីឡាករ professional ដែរបាទបាទបងប្អូនដូចឃើញកីឡាករដែលទៅតែវាយខុនសេកលិចបាទកីឡាករថៃសឡប់ឯងបាទតែទើបតែវាយខុនសេកលិចបាទ41ប្រកួតចុងក្រោយមិនដែរចាញ់បាទគាត់ឈ្មោះថារីយូអីគេហ្នឹងមុនបាទខ្ញុំធ្វើឈ្មោះគាត់គាត់វាយលក្ខណៈអាម៉ាទ័របាទលក្ខណៈស្ម័គ្រចិត្តនិងលក្ខណៈពាក្យអាជីពគាត់វាយក្បែរ100ដងបើយើងសរុបទៅណាដូចជាខ្ញុំរាប់ឯហ្នឹង70ដងជាង80ដងជាងបាទទម្រាំតែគាត់ខ្លាយទៅជា professional ហ្នឹងគាត់ចំណាយពេល7ឆ្នាំបាទអញ្ចឹងតៃម៉ូហ្នឹងគឺប្រវត្តិគាត់តិចទេបាទប៉ុន្តែអាប្រវត្តិតែគាត់វាយតាំងពីតូចទៅនេះបាទទម្រាំនឹងឈរជើងខ្លាយទៅជាកីឡាករ professional នេះគឺគាត់វាយឆ្អែតបាទអញ្ចឹងសម្រាប់ការគិតរបស់ខ្ញុំអានេះខ្ញុំវិភាគមុនបាទសម្បត្តិបាទសម្បត្តិណាអាចថាខ្ញុំហ៊ាននិយាយថា 70% នេះអារម្មណ៍របស់ខ្ញុំបាទ 70% អាមេរិនរបស់យើងកំពុងតែឡើងជើងពិតមែនប៉ុន្តែកីឡាករថៃនេះគឺស្គាល់ពីរបៀបនៃការវាយដាក់ពិន្ទុយកពិន្ទុបាទពីខាងជប៉ុនដែនសញ្ញានេះជាកីឡាករមួយដែលល្អកម្រិតគួរសមនៅឯប្រទេសថៃម្ចាស់ខ្សែក្រវ៉ាត់ទ្រូបាទឆែកមើលឃើញអស់ហើយហើយនៅជប៉ុនមួយរយៈក្រោយនេះគឺគាត់វាយជោគជ័យច្រើនបាទមិនទូចទេណាដៃគូអាមេរិកហើយកំពស់អីហ្នឹងក៏មិនទៀបដែរបាទអញ្ចឹងសម្រាប់អាមេរិកខ្ញុំសម្រាប់ខ្ញុំ60បាទអ្វីដែលខ្ញុំកាន់តែជឿជាក់ទី1គឺអាមេរិកសមត្ថភាពគាត់ពេលបច្ចុប្បន្ននេះកាន់តែឡើងទី2គឺគាត់ប៉ះបោះទៅគាត់វាយកំញិចហ្មងទី3គឺគ្រូអេទៅដែរអានេះខ្ញុំសូមនិយាយរឿងតិចចោលបងខ្ញុំមានអារម្មណ៍ថាបងប្អូនឃើញមួយរយៈហ្នឹងខ្ញុំអត់ចេញពោលមានគ្រូអេខ្ញុំចាំមើលពោលមានច្បាស់ការទី1ទី2ខ្ញុំមានអារម្មណ៍ខ្លួនឯងថាចំអាមេរិកលេចទៅជប៉ុនហើយធ្វើរ៉ាចិត្តដល់ថ្ងៃវាយទៀតបើអត់គ្រូអេមិនទៅបារម្ភជាងគេនោះគឺបើអារម្មណ៍ទៅវាយនៅជប៉ុនហ្នឹងតែម្ដងហើយយើងទៅប៉ះថៃ
ថៃស្គាល់អាមេរិកច្រើនណាស់បងប្អូនតាមរយៈដែលអាមេរិកតាមរយៈដែលមើលនីខៀននេះគាត់ទៅវាយនៅថៃបាទអឹមប៉ុលបុត5ស្គាល់បាទវាយនៅភេទឌីនោះអញ្ចឹងសម្រាប់ខ្ញុំខ្ញុំគិតថាបើសិនជាលោកគ្រូអេអត់បានទៅគឺជារឿងមួយដ៏សោកស្ដាយបាទទី1ទី2បើគាត់ទៅគាត់បានជួយបោះប្រយងទាំងពេជ្រសម្បត្តិទាំងវ៉ាន់ថងបាទទាំងអាមេរិកអញ្ចឹងបាទអញ្ចឹងបើសរុបមកវិញខ្ញុំគិតថាសឹងតែនិយាយពាក្យមកថាទៅជប៉ុននេះអត់លោកគ្រូអត់បានបាទអត់លោកគ្រូបានទេខ្ញុំធ្លាប់ទៅប្រទេសក្រៅជាមួយលោកគ្រូអេបថងខ្ញុំធ្លាប់ទៅថៃបាទខ្ញុំធ្លាប់ទៅថៃជាមួយគាត់ខ្ញុំធ្លាប់ទៅអូស្ត្រាលីជាមួយគាត់បាទបោះប្លង់ច្បាស់បងប្អូនបោះប្លង់ច្បាស់ហើយមួយទៀតគាត់ស្គាល់ពីច្បាប់នៃការវាយរបស់គេទៀតដោយសារអីអូស្ត្រាលីនេះគាត់ទៅវាយចែកដែរហ្នឹងបាទឥឡូវទៅជប៉ុនគាត់ធ្លាប់ទៅដែរអញ្ចឹងបានន័យថានៅពេលដែលគ្រូអេទៅយើងគេថាមានភាពកក់ក្ដៅមួយផ្នែកតូចដែរមួយផ្នែកតូចដែរបាទអញ្ចឹងវាជារឿងមួយដែលខ្ញុំបារម្ភខ្ញុំគិតបាទអ្វីដែលខុសវាជារឿងច្បាប់ហ្នឹងបងប្អូនតែខ្ញុំគិតថាបើសិនបើគ្រូអត់បានទៅបាទវាជារឿងមួយដែលស្ដាយបាទរឿងមួយដែលស្ដាយដែរអញ្ចឹងឥឡូវនេះខ្ញុំគិតថាសហព័ន្ធកំពុងតែបន្ធូរបន្ថយគាត់ហើយអញ្ចឹងខ្ញុំជឿថាគាត់ទៅបាទលោកគ្រូពេជ្រសុផាន់ទៅអត់អូនបាទបើតាមដឹងលោកគ្រូកំឡុងបាយបាទលោកគ្រូពេជ្រសុផាន់គឺគាត់ទៅបាទហើយមកគិតមកត្រឹមពេលនេះខ្ញុំជឿថាសហព័ន្ធគាត់នឹងយល់យោគឲ្យលោកគ្រូអេហើយបាទដើម្បីនេះឱកាសនេះថ្ងៃ4នេះសំខាន់ធឿនធារាវៃនៅសៀមរាបក៏សំខាន់ដែរប៉ុន្តែវាកាន់តែសំខាន់គឺថ្ងៃទៅវៃក្រៅប្រទេសនេះបាទខាងថៃគេចាប់ផ្ដើមផ្សាយហើយណាបងប្អូនបាទខាងថៃគេចាប់ផ្ដើមផ្សាយហើយថាដែនសយាមរបស់គេហ្នឹងគេបាទជួបជាមួយកីឡាករកម្ពុជាបាទអាមេរិកហ្នឹងគេស្គាល់ច្រើនណាស់បាទស្គាល់ច្រើនណាស់អញ្ចឹងអារម្មណ៍របស់ខ្ញុំឯងពេលខ្លះខ្ញុំមិនចង់និយាយទេខ្លាចបងប្អូនថាខ្ញុំកាន់ជើងគេនេះកណុបតែខ្ញុំធ្លាប់ដើរជាមួយលោកគ្រូអេបាទទាំងអាមកក្នុងស្រុកយើងមិនបាច់និយាយទេវាសឹងតែជួបគ្នាបាទជួបលោកគ្រូនេះវាសឹងរស់សប្បាយហើយប៉ុន្តែក្រៅស្រុកបងប្អូនខ្ញុំពេលខ្លះយើងមិនគិតថាតើតើមានលោកគ្រូបានឈ្នះអីបាទប៉ុន្តែនៅពេលដែលមានលោកគ្រូវាជារឿងមួយដ៏ល្អមួយបាទវាជាកម្លាំងមួយបាទតែអាចឲ្យគាត់ជួយយើងបន្ថែមបាទហើយសួរថាទៅក្រៅនឹងគាត់ស្រួលអត់បាទគាត់អត់ស្រួលទេទៅក្រៅហ៎ទៅក្រៅនោះគឺសុខភាពគាត់ក៏មិនដំណើរផលដែរបាទដូចកាលទៅអូស្ត្រាលីហ្នឹងបងប្អូនដឹងហើយនៅបលៀនណានៅបលៀនគឺគេមានអាប្រដាប់អូស្ត្រាលីហ៎បងប្អូនបាទនៅបលៀនគេមានអាប្រដាប់អូស្ត្រាលីគឺគ្រូអេអង្គុយលើអាហ្នឹងតែឯងបាទប៉ុន្តែមិនមានកន្ត្រកអីបើកន្ត្រកហ្នឹងអង្គុយទៅបាក់ហើយគេមានអាប្រដាប់រុញមួយគឺដាក់លោកគ្រូអេនៅហ្នឹងគាត់ដើរច្រើនពេកអត់កើតបាទតែគាត់សួរខ្ញុំថាសួរបាទពេលខ្លះខ្ញុំទៅជាមួយគាត់ខ្ញុំអត់ចង់លើករឿងរ៉ាវច្រើនទេបងប្អូនថាខ្ញុំនឹងទៅសំជើងសំអីហ៎បាទប៉ុន្តែខ្ញុំហ៊ាននិយាយថាលោកគ្រូអេនេះគាត់ស្រឡាញ់គុណខ្មែរខ្លាំងបាទបើខ្ញុំជិះគាត់ឈឺប៉ុណ្ណឹងសុខចិត្តនៅផ្ទះសិនទៅប៉ុន្តែគាត់អត់ទេបងប្អូនគាត់សុខចិត្តបាទទៅឈឺបាទចាំមើលព័ត៌មាននេះខ្ញុំសាក់សួរបងធំមីមើលបាទតើលោកគ្រូអេមិនដែរបាទប៉ុន្តែខ្ញុំគិតថាតំបងដល់ថ្ងៃហើយតាក់តងទៅនឹងការប្រកួតនេះគឺការប្រកួតក្រៅប្រទេសអញ្ចឹងខ្ញុំគិតថាអាចគ្រូអេបានទៅបាទអានេះការគិតរបស់ខ្ញុំខ្ញុំគិតថាគ្រូអេបានទៅបាទដោយសារវាជាការប្រកួតក្រៅស្រុកហើយការបិទគាត់នេះហើយគេបានសម្របសម្រួលហើយគេបានសម្របសម្រួលហើយបងប្អូនបងប្អូនធ្លាប់ទៅមើលលោកគ្រូអេបាទទាំងសោចសบายបាទទាំងអាណិតគាត់បាទខ្ញុំមានអនុស្សាវរីយ៍មួយគាត់ខ្ញុំថតរូបថតអីច្រើនណាស់មួយគាត់បាទអញ្ចឹងបើយើងបានទៅមួយគាត់បានយើងដឹងថាគាត់យ៉ាងម៉េចបាទទឹកចិត្តឪពុកទឹកចិត្តគ្រូបងពៅឈីងនិយាយទៅមិនមែនថាគាត់ឆ្លាញ់តែកូនគាត់ទេបងគាត់ទៅនឹងគឺគាត់ជួយមើលទាំងអស់ហ្នឹងបាទគាត់ជួយមើលទាំងអស់ដល់គ្នាហ្នឹងបាទអានោះខ្ញុំធ្លាប់ដើរមួយគាត់ខ្ញុំធ្លាប់ទៅ Super Champ មួយគាត់យូរហើយបងប្អូនយូរហើយបាទ2000ម៉ានដែរកាលនោះយកទៅមកក្រុមខ្ញុំជិះឡានទៅមួយគាត់ទៀតណាបាទងើបមក5ភ្លឺទៅមួយគ្រូអេបាទទៅ Super Champ កាលនោះយកយេនីណាបាទយកអីទៅហ្នឹងណាបងប្អូនហើយក៏ចុងក្រោយនេះយើងទៅតាមរយៈបាទបងប្រុសសឿវណ្ណដែលគាត់រៀបចំបាទនៅអូស្ត្រាលីបាទអញ្ចឹងទៅជប៉ុននេះបើអាចបាទសុំឲ្យលោកគ្រូអេទៅបងប្អូនបានកក់ក្តៅខ្លាំងក៏ក្តៅខ្លាំងបងប្អូនពិសេសកូនគាត់ណាវាយមួយថ្ងៃគឺគាត់ប្រកែកចាប់ក្បាច់បាទហើយមួយទៀតក៏គាត់ទៅជួយមើលសម្បត្តិជួយមើលអីចឹងណាក៏ក្តៅនិយាយមកថាភាពក៏ក្តៅគាត់ទៅភាពក៏ក្តៅបាទ
បាទអញ្ចឹងអានេះវាជាអារម្មណ៍របស់ខ្ញុំហើយខ្ញុំគិតថាគាត់បានទៅអានេះអារម្មណ៍ខ្ញុំណាបាទអត់ដឹងថាបងធំមីចូលមើលអត់បាទថ្ងៃមុនឡាយគាត់ចូលមើលអញ្ចឹងបងធំមីគាត់ដឹងច្បាស់ប៉ុន្តែខ្ញុំគិតថាភាគរយគឺរហូតទៅបាទយើងទៅយើងឈ្នះបងប្អូនបាទបាទតាបងប្អូនឥឡូវនេះយើងបន្តមកណុកអោបន្តិចទៀតមិនខ្ញុំនិយាយថាសម្បត្តិខ្ញុំជឿថាអាច 70% ដៃគូសម្បត្តិក៏ល្អដែរប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំជឿលើសម្បត្តិបាទតាមរយៈការវាយបែបគុណខ្មែរព្រោះដៃគូគាត់ល្អដៃដូចសម្បត្តិចឹងល្អដូចគ្នាបាទល្អដៃដូចគ្នាគាត់ថាការទាត់មធ្យមបាទខ្ពស់ជាងសម្បត្តិបាទខ្ពស់ជាងសម្បត្តិហើយអាមេរិកបាទខ្ញុំសង្ឃឹមថា6ទេបងណាខ្ញុំ6សិនណា6 6 40បាទបានលោកអេទៅទៅលោកអាចឡើងមក10ទៀតមើលពួកអេអត់អីយ៉ាប់ដែរបងនិយាយត្រង់ណាបើអត់ទៅវាអាចប៉ះពាល់សម្ពាធដល់អាមេរិកដែរបាទពួកធ្លាប់ទៅទៅមានម៉ាក់បាទមានប៉ានៅឲ្យទឹកណាបងប្អូនអញ្ចឹងបើអត់ទៅប៉ះពាល់អារម្មណ៍គាត់ដែរបាទហើយដល់ឈុតស្រីបានថងគូនេះខ្ញុំហ៊ាននិយាយថាពិបាកមែនតើបងប្អូនបាទឈុតស្រីបានថងជាមួយតៃម៉ូនេះមិនស្រួលទេមិនស្រួលទេមិនស្រួលទេបាទមិនស្រួលទេបងប្អូនមិនស្រួលទេតៃម៉ូបាទតៃម៉ូនេះក៏ល្អទី1ទី2គាត់វាយទឹកដីគាត់ទី3តាំងពីថ្ងៃគាត់ចាញ់សម្បត្តិមកគាត់ប្រកួតប្រមាណប្រកួតចុងក្រោយរហូតដល់ឈ្នះខ្សែក្រវ៉ាត់ទៀតបាទរហូតដល់ឈ្នះខ្សែក្រវ៉ាត់ទៀតណាបងប្អូនបាទអញ្ចឹងនេះជាអ្វីដែលខ្ញុំបានពិភាក្សាជូនបងប្អូនបាទអញ្ចឹងសម្រាប់វ៉ាន់ថងខ្ញុំគិតថាអាចតឹងជាងគេបន្តិចបន្ទាប់មកអាមេរិនហើយក៏ដល់ពេជ្រសម្បត្តិបាទអូខេបងប្អូនបាទបងប្អូនថាកំហុសលើកទី1ហេតុអីលើកលែងឲ្យគាត់ផងអូខេអាហ្នឹងជាដែនសមត្ថកិច្ចតែឥឡូវនេះបងប្អូនយើងឃើញថាសហព័ន្ធបានប្រជុំថ្ងៃមុននោះគឺគេមានការបទុបបថយហើយបន្ទាប់ពីគាត់បានសំទោសទាំងយ៉ាណុតទាំងអ្នកគ្រូទាំងលោកគ្រូណាអញ្ចឹងខ្ញុំគិតថាដូចជាអត់អីទៀតទេដូចជាអត់មានអីត្រូវនេះទៀតទេបាទខ្ញុំគិតថានឹងមានភាពប្រសើរនឹងមានភាពប្រសើរធីរ៉ាបានទៅអត់ធីរ៉ាគាត់អត់ទៅទេព្រោះធីរ៉ាគាត់ជាប់វាយថ្ងៃ8អញ្ចឹងបើលោកគ្រូអេបានទៅមកវិញគាត់ជូនធីរ៉ាទៅវាយទៀតនៅឯសៀមរាបអឺ